នៅថ្ងៃអង្គារទី29តុលាប្រធានាធិបតីចិនលោកស៊ីជីងពីងបានផ្ញើសារលិខិតថ្វាយព្រះពរព្រះមហាក្សត្រខ្មែរព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីក្នុងឱកាសខួបទី20នៃការครองព្រះបរមសិរីរាជសម្បត្តិនៅក្នុងសារលិខិតថ្វាយព្រះពរលោកស៊ីជីងពីងបានបញ្ ha ញពីចំណងមិត្តភាពរវាងចិននិងកម្ពុជាហើយថាចាប់តាំងពីការឡើងសោយរាជអររយៈពេល20ឆ្នាំមកនេះព្រះបាទសម្ដេចព្រះបរម មន ிய រដំសេហមុនីបានរួមចំណែកយ៉ាងសំខាន់ចំពោះសន្តិភាពស្ថិរភាពការអភិវឌ្ឍនិងការស្ដារឡើងវិញរបស់កម្ពុជាព្រមទាំងការផ្លាស់ប្ដូរនៅក្នុងទំនាក់ទំនងអន្តរជាតិពិសេសបដិញ្ញាបន្តទំនាក់ទំនងមិត្តភាពជាប្រពៃណីរវាងកម្ពុជានិងចិន តាមការចុះផ្សាយរបស់កាសែតរដ្ឋចិនស៊ីងហួក្នុងថ្ងៃអង្គារទី29តុលាដែលជាថ្ងៃប្រារព្ធព្រះរាជពិធីខួបទី20នៃការក្រងព្រះបរមសិរីរាជសម្បត្តិរបស់ព្រះមហាក្សត្រខ្មែរព្រះបរមរាជនរោត្តមសីហមុនីប្រធានឥទ្ធិពលជនលោកស៊ីជីងពីងបានផ្ញើសារលិខិតថ្វាយព្រះពរព្រះបាទសម្ដេចព្រះបរមរាជនរោត្តមសីហមុនី នៅក្នុងលិខិតផ្លូវព្រះពរព្រះមហាក្សត្រខ្មែរលោកស៊ីជីនពីងបានបញ្ជាក់ពីដំណាក់ដំណងមិត្តភាពដាច់ថែបរវាងប្រទេសចិននិងកម្ពុជាហើយថាក្រុមការណែនាំរួមគ្នាពីមេដឹកនាំនៃប្រទេសទាំងពីរការកសាងសហគមន៍ជោគវាសនារួមចិនកម្ពុជាបានឈានចូលយុគសម័យថ្មីមួយដែលប្រកបដោយគុណភាពខ្ពស់កម្រិតខ្ពស់និងស្តង់ដារខ្ពស់។ ក្រៅពីនេះប្រធាននិធិបតីចិនបានអះអាងពីការយកចិត្តទុកដាក់យ៉ាងខ្លាំងដល់ការអភិវឌ្ឍដំណាក់ធ្វេភៀគីនិងមត្តភាពប្របីនៃជាមួយព្រះរាជាវង្សសានុវងកម្ពុជានិងត្រៀមខ្លួនជាស្រេចក្នុងការធ្វើការជាមួយព្រះមហាក្សត្រកម្ពុជាដើម្បីពង្រឹងការណែនាំជាយុត្តសាស្ត្រនៃដំណាក់ធ្វេភៀគីដើម្បីជំរុញឱ្យមានលទ្ធផលជាផ្លែផ្កាក្នុងការកសាងសហគមន៍ជោគវាសនាជនកម្ពុជា គូបញ្ជាក់ដែរថានៅជំនួបក្រ ਾਇ កិច្ចប្រជុំកំពូលអាស៊ានក្នុងទីក្រុងវៀងចັນប្រទេសឡាវនេះពេលថ្មីៗនេះរដ្ឋាភិបាលក្រុងប៉េកាំងបានបញ្ជាក់ពីការផ្តល់ជំនួយឥតសំណងចំនួន300លានយ uan ឬស្មើប្រមាណ42លានដុល្លារអាមេរិកឲ្យកម្ពុជាដើម្បីជំរុញការកសាងហេដ្ឋារចនាសម្ព័ន្ធនានាក្នុងប្រទេសបន្ថែមពីនេះចិនក៏បានផ្តល់ជំនួយជាលិវិយសម្បាំងចំនួន2គ្រឿងឲ្យកម្ពុជាដែលនឹងក្រងមកដល់នៅក្នុងឆ្នាំ2025ខាងមុខនេះ